ព្រមមានទី6ចុងក្រោយតែម្ដងបាទទៅបាទនៅក្នុងថ្ងៃបុណ្យចូលឆ្នាំចិននេះគឺសម្ដេចតេជោក៏បានជូនពរគង់ស៊ីហ្វាសៃស្របពេលដែលសមាគមមិត្តភាពកម្ពុជាចិននឹងចេញសារជូនពរផងដែរបាទបាទគឺសម្ដេចតេជោនាយករដ្ឋមន្ត្រីនៃកម្ពុជានៅក្នុងឱកាសថ្ងៃចូលឆ្នាំចិននេះគឺតាមរយៈ Facebook ផ្លូវការរបស់សម្ដេចបានជូនពរដល់បងប្អូនជនជាតិបាទដែលមានខ្លឹមសារដូចនោះថាជូនពរឆ្នាំចិនកុងស៊ីហ្វាសៃ2020ខ្ញុំនិងភរិយាសូមចូលរួមអបអរសាទរក្នុងថ្ងៃចូលឆ្នាំចិនថ្ងៃទី24មករានេះទន្ទឹមនឹងនេះដែរសូមបងប្អូនមានការប្រុងប្រយ័ត្នខ្ពស់ចំពោះការចម្អិនម្ហូបអាហារដុតក្រដាសសែនធូបទៀនដើម្បីជៀសវាងកុំឲ្យមានអគ្គិភ័យកើតឡើងដែលធ្វើឲ្យរំខានក្នុងថ្ងៃចូលឆ្នាំព្រោះតែការធ្វើប្រហែលក្នុងថ្ងៃនេះក៏មានបងប្អូនមួយចំនួនធ្វើដំណើរទៅកាន់បណ្ដាខេត្តផ្សេងៗសូមបើកបរគោរពច្បាប់ចរាចរណ៍កុំផឹកគ្រឿងស្រវឹងក្នុងពេលបើកបរត្រូវមានការយោគយល់គ្នានិងប្រុងប្រយ័ត្នខ្ពស់ជានិច្ចទោះបីបើបើកបរជិតឬឆ្ងាយដើម្បីសុវត្ថិភាពក្នុងថ្ងៃចូលឆ្នាំចិនទាំងអស់គ្នាខ្ញុំនិងភរិយាសូមជូនពរបងប្អូនជនរួមជាតិជួបតែសំណាងល្អជោគជ័យនិងហេងហេងគ្រប់គ្នាចាប់ពីឆ្នាំថ្មី2020នេះតទៅអរគុណសន្តិភាពបាទអរគុណសន្តិភាពបាទសហើយក៏សូមអរគុណប្រមុខរាជរដ្ឋាភិបាលជាពិសេសសម្ដេចតេជោនិងលោកជំទាវបាទដែលបានគិតគូរដល់ប្រជាពលរដ្ឋប្រជាជនកម្ពុជាយើងហើយបន្ទាប់ពីនេះយើងមិនអស់ព័ត៌មានអញ្ចឹងលោកកតង់បាទសូមជម្រាបបងប្អូនជាសាធារណជនឲ្យបានជ្រាបថាទូទូអនឡាញ TNM មានខ្ញុំបាទសែមបូរ៉ាហើយសូមជម្រាបនៅថ្ងៃសៅរ៍នេះគឺមានកម្មវិធីជំវិញព័ត៌មានកីឡាបាទព័ត៌មានកីឡាដែលរៀបចំដោយលោកសីហាបាទងើសៃហាលោកងើសៃហាលោកជានៅក្នុងនោះដែរគឺសមាគមមិត្តភាពកម្ពុជាចិនក៏បានចេញនៅសារជូនពរនៅក្នុងឱកាសចូលឆ្នាំថ្មីឆ្នាំជួបប្រពៃនៃចិននេះដែរដែលខ្លឹមសារនោះគឺមានសេចក្តីថានៅក្នុងឱកាសដ៏អ្នកខត្តរិទ្ធថ្លៃថ្លាប្រកបដោយសេចក្តីសោមនស្សរីករាយនៃឱកាសចូលឆ្នាំថ្មីប្រពៃនៃចិនឆ្នាំជួបដែលមានរូបសត្វកណ្ដូលតាងនាមសមាគមមិត្តភាពកម្ពុជាចិននៅក្នុងនាមខ្ញុំផ្ទាល់សូមសម្ដែងនៅសេចក្តីអំណរសាទរឥតឧបមាចូលរួមនៅសពសាធុការពរជ័យបវរសុស្ដីសិរីវឌ្ឍនាមហាប្រសើរគ្រប់ប្រការចំពោះសម្ដេចឯកឧត្តមលោកអង្ញាលោកជំទាវលោកស្រីនៅនាងកញ្ញាសូមបានប្រកបដោយបញ្ញាញាណភ្លឺថ្លាកាយពលរឹងមាំសុខភាពល្អបរិបូរណ៍ជំនាញយុយឺនយូរនៅក្នុងសារលិខិតជូនពរនោះដែរគឺលោកឯកសំអល់ដែលជាប្រធានសមាគមមិត្តភាពកម្ពុជាចិនក៏បានបន្តថាជាក្នុងឱកាសដ៏មង្គលសុស្ដីប្រសើរថ្លៃថ្លានេះខ្ញុំសូមអរគុណសន្តិភាពនិងសូមបួងសួងដល់ទេវតាខ្មែរទេវតាចិនវត្ថុស័ក្តិសិទ្ធិទាំងឡាយក្នុងលោកសូមព្រះអង្គតាមជួយអភិបាលប្រោះព្រំសពសាធុការពរគ្រប់យ៉ាងចំពោះសម្ដេចឯកឧត្តមលោកអង្ញាលោកជំទាវលោកស្រីអ្នកនាងកញ្ញានិងសូមប្រកបដោយសុខភាពល្អបរិបូរណ៍សុភមង្គលនិងជោគជ័យលើគ្រប់ការងារក្នុងឆ្នាំថ្មីសួស្តីឆ្នាំថ្មីប្រពៃណីចិនកុងស៊ីហ្វាសៃកុងវីឆាឆាយកុងវីឆាឆាយចប់សពគ្រប់ដែរដោយសារអីដោយសារសម្ដេចតេជោផ្ញើសារជូនពលទៅដល់ជនជាតិចិនក៏ដូចជាក្នុងឱកាសចូលឆ្នាំចិនកុងវីឆាឆាយស្របពេលដែលសមាគមមិត្តភាពកម្ពុជានោះចេញសារជូនពលផងដែរបាទអរលោកលោកស្រីនៅនាងកញ្ញាឥឡូវនេះព័ត៌មានបន្ទាប់ស្ថានីយ៍ទូរទស្សន៍អនឡាញ TNM សូមជម្រាបសាធារណជនជ្រាបថានៅថ្ងៃសៅរ៍ម៉ោង 11:12 មានការផ្សាយផ្ទាល់ព័ត៌មានកីឡាដែលរៀបរៀងដោយលោកងើសៃហាហើយក៏សូមឲ្យបងប្អូនចូលរួមទាំងអស់គ្នាចែករំលែក share ទាំងអស់គ្នាដើម្បីជ្រាបដល់ព័ត៌មានកីឡារបស់លោកសៃហាដែលគាត់នឹងចាប់ផ្ដើមផលិតបាទផលិតនៅរៀងរាល់ថ្ងៃសៅរ៍ម៉ោង11ទៅ12បាទអរលោករស្មីនាងកញ្ញាហើយស្ថានីយ៍ទូទូអនឡាញសូមជម្រាបបងប្អូនជាសាធារណជនឲ្យបានជ្រាបថាព័ត៌មានរបស់ស្ថានីយ៍ទូទូអនឡាញ TNM មានព័ត៌មានពេលព្រឹកមានព័ត៌មានរសៀលហើយនិងព័ត៌មានកម្មវិធីនិយាយពី business ដោយមានលោកប៊ុនស័កជាអ្នកសម្របសម្រួលផងដែរអរលោករស្មីនាងកញ្ញាព័ត៌មានបន្ទាប់មានអ្វីទៀតជូនពរបងប្អូនតែប៉ុណ្ណឹងឬក៏បាទ
ក្នុងនាមបាទទូទូនេធានអឹមធីវីអនឡាញក៏ក្នុងឱកាសចូលឆ្នាំប្រពៃណីចិននេះក៏សូមគ្រប់ជូនពរអាដាមលោកជំទាវលោកអងញ៉ាវលោកលោកស្រីអ្នករៀងកញ្ញាគឺសូមប្រកបដោយសុខភាពល្អបរិបូរណ៍សុភមង្គលនិងជោគជ័យលើគ្រប់ភារកិច្ចក្នុងឆ្នាំថ្មីគណៈពេលនេះខ្ញុំបាទកតោងជាមួយនឹងលោកកែយុសាមរាសូមអរគុណសូមជម្រាបលា